អូ Facebook មកឃើញរូបនេះក៏កើតអារម្មណ៍ចង់ស្អាត ទៅជាងសាឡនឲ្យគេបដូរពណ៌សក់ឲ្យអង្គុយបានប្រហែលទេចង់1ម៉ោងដែរអានេះទឹកទី1អានេះទឹកទី1គេលាបទឹកទី1ហើយគេលាងទឹកចេញគេលាងទឹកចេញបានពណ៌ហ្នឹងព្រោះឲ្យសក់ខ្ញុំស្កូវខ្លាំងណាចឹងទៅបានពណ៌ហ្នឹងហើយក៏ត្រៀមខ្លួនគេផ្លុំឲ្យស្ងួតឲ្យអីទឹកទី1ហ្នឹងគេលាងចេញផ្លុំឲ្យស្ងួតឲ្យអីហើយលាបទឹកទី2ទៀតទឹកទី1អត់ទាន់បានសម្រេចទេទៅក៏យើងចូលទៅលាបទឹកទី2ហើយចេញលាងទឹកទី2ចេញហើយចេញចេះវាដូចអត់ដូចអាខ្ញុំចង់បានខ្ញុំចង់បានចឹងហើយខ្ញុំចង់បានចឹងដល់ពេលហើយខ្ញុំក៏យក app TikTok មកថត TikTok វាចេញអញ្ចឹងបានសម្រេចអីខ្ញុំតនៅក្នុង TikTok បានពណ៌ដូចគេបានសម្រេចនៅក្នុង TikTok អរគុណ។